ចឹងប្រសាទផងចឹងតាមសូត្រខំរៀនបាត់ហើយធម៌ប្រពុតចឹងហើយពីដែលស្ដាប់ធម៌ពីដែលរៀនធម៌មានតែថ្ងៃសិលបើថ្ងៃបុណ្យហ្នឹងយើងរវល់រឿងមហូបរឿងអាហាររឿងទទួលរយៈភៀវមិត្តភ័ក្ដិយីរោគ្នាអញ្ចឹងទៅយើងទៅតែគ្មានពេលដើម្បីស្ដាប់ធម៌ហើយនឹងនិយាយធម៌បើគឺមានថ្ងៃសិលបើអញ្ចឹងបើថ្ងៃសិលហ្នឹងយើងមិនស្ដាប់ទៀតគឺមិនសូវទៀតនឹងកាន់តែឆ្ងាយបាត់កាន់តែឆ្ងាយបងគ្នាបើទាំងយោមក្ដីទាំងអាត្មាក្ដីគឺចេះតែធ្វើដំណើរទៅមុខអាត្មាខែកន្លងទៅនឹងខែនេះដឹងខ្លួនឯងថាបូទេបូចៅបាត់ភ្នែកជាញោមត្រូវការភ្នែកទីត្រូវការភ្នែកទីមួយទៀតឡើងភ្នែក4ដល់ខ្លួនឯងគាត់ទៅប្រែមែនតាឥឡូវអែកុំវត្តកាត់អើយលោកកាត់ពាក់ទៀតហើយចាំពាក់នៅក្នុងទៅបុនស្អីធំទៅវត្តមនីសតាណាមានអីព្រះអង្គពាក់ស្អាតតាពាក់វ៉ាន់តាគឺមានផ្នែកទៅដល់6ញោមផ្នែកខ្លួនឯង2ផ្នែកវ៉ាន់តា2ឡើង4ប៉ុន្តែផ្នែកតូចមួយទៀតសម្រាប់មើលចិត្តនោះ2ទៀត2 ឡើង6ហើយដល់ពេលងើបមកបន្តិចទៅចង់មកផ្នែកតូចផ្នែកធំឡើង7បើអត់ធំអត់ធំគាត់ចោលផ្នែកទៅឡើង7ឡើងទីកែញោមចាំបាទអញ្ចឹងទៅអត់ចាំពាក់ព្រះអង្គជន់ប៉ុណ្ណឹងបន្តិចបន្តិចបណ្ដាយពេកទៀតគឺវិញហើយអង្គប្រើរាល់ថ្ងៃទៅព្រះអង្គបានដឹងព្រោះបានប្រើរាល់ថ្ងៃគួយមើលកុំជ្រើអញ្ចឹងអានជាងផ្នែកទៅទេយើងបើមើលឆ្ងាយមើលឆ្ងាយដូចមើលផ្លាកផ្លូវផ្លាកអីមើលឃើញច្បាស់អញ្ចឹងព្រះអង្គអន់ចិត្តទេអានកាលណាត្រូវការសុភ័ក្រទេគុណហ៎និយាយអង្គអន់ចិត្តអន់ចិត្តអញ្ចឹងអាហ្នឹងឈ្ងោកអញ្ចឹងអត់អីមើលឃើញអានសុភ័ក្រអត់អីយ៉ាញោមតែមើលមកប៉ុណ្ណេះមកគឺប្រឹងអមរតឆាយចឹងយ៉ាងអមរតណេះប្រលណាដល់រៀនញោមដែលនិយាយថាសត្វតបគេនេះយ៉ាងណាបើសត្វតបគេគឺថាមិនមែនញោមអាត្មាក៏អញ្ចឹងដែរឡើងគេទៀមទីឯប៉ណេដែរដឹងខ្លួនឯងថាបាត់ហើយបាត់ប៉ណេអត់អត់មិនបាត់ប៉ុណ្ណាបាទឥឡូវស្មាសុំលើកយកធម៌មកសម្ដែងចែកញាតិញោមដើម្បីពិចារណាព្រះធម៌ទេសនាអំពីការធ្វើទៀនញោមបានធ្វើទៀនជារៀងរហូតមកតាំងពីនៅតូចរហូតដល់ចាស់ប៉ុណ្ណេះគឺថាធ្វើទៀននឹងឃើញតែធ្វើទៀនញោមណាព្រះគេនឹងអានលោកជូនលុយជូនកាក់ឲ្យអ្នកនេះឲ្យនោះសន្តិយការធ្វើទៀនរបស់ញោមប៉ុន្តែទៀននឹងមានសេចក្តីសំដែងរៀបរាប់អត្ថាធិប្បាយពុស្ដាណាញោមច្រើនលែងនិយាយដល់សង្ខេបមួយថាដើម្បីបានទៀនឲ្យមានផល្លាអានិសង្សច្រើន
តើត្រូវធ្វើប្រកបដោយអង្គប៉ុន្មានយំណាដឹងអង្គ4យំណាព្រោះទៀនហ្នឹងអាត្មាបានសំដែងជូនញោមមកចប់ហើយមកធ្វើមួយដល់មុនហើយសំដែងចប់ញោមក៏ផ្លេចអាត្មាក៏ផ្លេចហើយញោមហ៎ឥឡូវទៀនដែលមានអានិសង្ឃច្រើនត្រូវប្រកបទៅដោយអង្គ6ញោមហ៎លោកហៅថាឆលាំងកទៀនមានទៀនប្រកបដោយអង្គ6អាត្មាយករឿងនិទានមកសំដែងប្រាប់ញោមឲ្យញោមចាប់យកនៅអង្គនិទានតើញោមចាប់បានប្រមាណញោមហើយចង់លើករឿងមួយដែលឈ្មោះហៅថាទុក្ខតធីតាញោមដាលឿញោមទុក្ខតធីតាញោមដាលឿតែលោកណាសំដែងខ្ញុំយកចាប់ប្រហែលបន្តិចទៅលើដល់ផ្លេចនោះមានដំណាយទុក្ខតធីតាហ្នឹងនៅក្នុងប្រសូតនោះផលិកនិកាយយកបានអានហ្នឹងគេណាដូចចង់ថាដូចជាទៅព្រះអង្គប្រហែលមឿនបន្តិចទៅអានដល់ផ្លេចសាច់ព្រឿយាមពីសម័យមួយនៅក្នុងក្រុងរាជគ្រឹះមានជំងឺអាសន្នរោគអហិវេទរោគណាញោមអាសន្នរោគញោមធ្លាប់ឮហ្នឹងព្រោះស្លាប់មនុស្សឆ្លងគ្នាឆ្លងគ្នាពីមួយទៅមួយហើយឮចាស់ចាស់ពីដើមថាហៅគ្នាផងញោមមានណាហៅហ្នឹងបានថាឮចាស់ចាស់និយាយពីយប់យប់ហៅគ្នាអត់ឡូមកហៅគ្នាឧទោណានាឈ្មោះអីចឹងទៅពីយប់មកហៅឈ្មោះហ្នឹងជំងឺនឹងងាប់ទៅអត់ទៅឆ្ងាយវិលវល់មកហើយឈ្មោះហ្នឹងហើយបើអ្នកនឹងឮហើយឆ្លើយងាប់ដែរបើមួទេអញ្ចឹងណាយើងស្លាប់ទៅនឹងពលឹងវាអត់ទៅនេះព្រោះយើងអត់មានឈឺនេះផ្លឹបទៅផ្លឹបទៅហ្នឹងហើយនឹងអាត្មាឮញោមអាត្មាញ័យព្រោះខ្មែរយើងធ្លាប់មានសន្តរោនដែរញោមដើមរឿងនៅក្នុងក្រុងរាជគ្រឹះហ្នឹងគឺមានជំងឺហ្នឹងស្លាប់មនុស្សអស់រលីនៅក្នុងគ្រួសារមួយហ្នឹងម្ដាយក៏ស្លាប់ឪពុកក៏ស្លាប់បងប្អូនក៏ស្លាប់អូស្លាប់អស់រលីតាំងរឿងហ្នឹងចឹងដល់ពេលស្លាប់អស់រលីនៅតែម្នាក់ឯងណាញោមណាហើយអ្នកនៅតែម្នាក់ឯងហ្នឹងគឺឈ្មោះថាទុក្ខតធីតាដល់អស់ត្រង់សម្បត្តិរបស់ទៀនគេទុក្ខតធីតាហ្នឹងគឺថាផ្ទះក៏អត់មាននៅបងប្អូនម៉ែឪក៏អត់ទ្រព្យសម្បត្តិក៏អត់អញ្ចឹងហើយចុះពីផ្ទះហ្នឹងទៅនៅតាមសម្យាផ្ទះអ្នកដតីអញ្ចឹងរស់ពីមួយថ្ងៃទៅមួយថ្ងៃដោយអ្នកដតីគេអាណិតគេស្រឡាញ់គេឲ្យគេរបស់នេះគេឲ្យហ្នឹងគេឲ្យអីញោមបាយក្តាំងបាយអីហ្នឹងដល់ពេលគេឲ្យហ្នឹងគេឲ្យរបស់ដែលសល់ពីគេណាបាយក្តាំងមានរបស់គេទទួលទៀតហ្នឹងទេរបស់ល្អគេសារកណារបស់គេសហើយរបស់សគឺបាយកកនិងបាយក្តាំងនេះយល់មកកណារអត់លឺថាមហោបទេឬតែបាយកកបាយក្តាំងណាលឺបាយក្តាំងហើយមានតែប៉ុណ្ណឹងតំគេគេឲ្យអញ្ចឹងហើយនាងហ្នឹងពិសាទៅបាយកកបាយក្តាំងរស់ទៅព្រោះទាំងគេឲ្យហ្នឹងបើហើយសម្រាប់នៅសម្យ៉ាផ្ទះគេហ្នឹង
ថ្ងៃមួយព្រះមហាកាសបៈទ្រង់ចូលនិរោធសមាធិ7ថ្ងៃហើយក្រោយមកក៏លោកចេញនិរោធសមាបត្តិហ្នឹងដល់ពេលចេញធម្មតាព្រះអរហន្តពេលដែលលោកចេញហើយលោកតែងតែរំពឹងមើលតើសត្វណាមានឧបនិស្ស័យដែលទៅប្រុសបានទៅប្រុសហ្នឹងមានន័យថាទៅឲ្យមនុស្សហ្នឹងចេះដាក់ទានចេះធ្វើបុណ្យហើយដោយអំណាចនៃការដាក់ទានហ្នឹងការធ្វើបុណ្យហ្នឹងក៏រួចផុតអំពីសេចក្តីទុក្ខណាញោមណាស្លាប់ពីជាតិហ្នឹងទៅបានទៅកើតនៅឋានសួគ៌ប្រុសសត្វហ្នឹងឲ្យផុតអំពីទុក្ខទុក្ខនៅក្នុងវាលវត្តអសង្សារទុក្ខនៅក្នុងបច្ចុប្បន្នហ្នឹងព្រះមហាកាសបៈហ្នឹងលោកប្រមាណមើលទៅឃើញថាអូនាងទុក្ខតធីតាហ្នឹងមានឧបនិស្ស័យខ្ពស់ណាស់គួរអាត្មាអញទៅប្រុសនាងទៅបិណ្ឌបាតចង្ហាន់ពីនាងនាងនឹងប្រកាសជាប្រគេនហើយបែរក្តាំងណាញោមសួរថាលោកចង់បានចង្ហាន់នឹងឆាន់ក៏ចង់បានអីទេលោកទៅប្រុសទៅប្រុសនាងនឹងទេមានឧបនិស្ស័យនាងនឹងនៅក្នុងរឿងហ្នឹងគឺថាព្រះមហាកាសបៈហ្នឹងគឺចង់ទៅប្រុសនាងហ្នឹងមិនចង់បានចង្ហាន់ឆាន់មិនឃ្លានទេណាញោមក្នុងហ្នឹងដឹងថានាងហ្នឹងនឹងអស់ជីវិតឆាប់ឆាប់ហ្នឹងតែហ្នឹងបាទអឺប្រមាណមើលទៅលោកមានពុទ្ធពេនិវាសានុសតិញ្ញាណនោះដឹងដឹងថាវិជាតិមុនយ៉ាងម៉េចយ៉ាងម៉េចចឹងប្រមាណមើលទៅឃើញថានាងហ្នឹងកាលពី3ជាតិមុនគឺថាជាម្ដាយរបស់លោកត្រូវទៅប្រុសនាងហ្នឹងអញ្ចឹងក៏និមន្តទៅប្រុសចេញពីនិរោធសមាបត្តិក៏និមន្តទៅប្រុសទៅដល់ពេលពងតែនិមន្តមកស្រាប់សកទេវរាជមើលទៅឃើញថាអូអញបានធ្វើបុណ្យជាមួយនឹងព្រះមហាកាសបៈហ្នឹងបានបុណ្យច្រើនណាស់អញ្ចឹងក៏យាងចុះមកពាក់កណ្ដាលផ្លូវខាត់ព្រះមហាកាសបៈអត់ទទួលទានអញ្ចឹងព្រះមហាកាសបៈក៏មានបណ្ឌិកាថាសកតិវរីកុំមកប្លន់យកបុណ្យរបស់អ្នកដទៃសុំមេត្តាសុំអាណិតសុំកុំយកបុណ្យអ្នកដទៃកុំប្លន់បុណ្យអ្នកដទៃណាញោមអញ្ចឹងសកតិវរីហ្នឹងក៏មិនបានដាក់បាតចំពោះព្រះមហាកាសបៈហ្នឹងទេព្រះមហាកាសបៈហ្នឹងក៏អានិមន្តទៅដល់ទីស្នាក់នៅរបស់នាងទុក្កតធីតាហ្នឹងក៏ទ្រង់បណ្ឌបាទនៅទីនោះហើយនាងទុក្កតធីតាហ្នឹងពេលឃើញព្រះមហាកស្បៈកាលណាមកគឺថាសប្បាយចិត្តរីករាយចិត្តគឺថាភ្លឹកភ្លឹកស្មារតីមិននឹកស្មានថាមានព្រះអរហន្តទើបតែនឹងចេញពីនិរោធសមាបត្តិហើយនិមន្តទៅត្រួតបាទនៅខាងមុខនៅទីដែលខ្លួនឯងស្នាក់នៅខ្លួនឯងក្រទៀតមានតែបាយកក់និងបាយក្តាំងគឺថាសบายរីករាយខ្លាំងផ្លឹកខ្លួនឯងដូចថាប៉ះពាល់ខ្លួនណាទៅដូចថាមិនដឹងថាចង់ខ្លួនណាញោមទៅតែមិនដឹងថាខ្លួនណាវាសบายពេកទេញោមញោមធ្លាប់សบายចឹងណាពេលដែលញោមអខ្លាំងពេលញោមសบายខ្លាំងគឺថា
វាផ្លេចខ្លួនថាវាមិនដឹងថាខ្លួនឯងជាស្អីណាអាសុវ័យចាគាត់ដឹងខ្លួនទេអានឹងដូចដែកខ្លួនណាព្រះអង្គបងណាបិយណាបាទដូចដែកដូចជានិយាយរឿងអាត្មាតិចចុះកាលដែលនៅស្រុកខ្មែរហើយញោមធေါ်ក៏ផ្ញើលុយទៅបាទលុយដុល្លារហើយនៅរៀនស្រុកខ្មែរដែលស្គាល់លុយដុល្លារណាញោមណាព្រោះតែខ្វះលុយដើម្បីតែយ៉ាងហានឆានផងហើយគាត់ប្រគេន120 120ដើម្បីរៀនមួយឆ្នាំខាង20ដុល្លារខាង20ដុល្លារគេយកទៅឲ្យស្រាប់តែគេទៅដល់គេហៅទៅអត់ដឹងផងគេហៅចេញទៅគេថាអូគេយកបច្ច័យមកប្រគេនគាត់តែឃើញលុយហ្នឹងគឺថាយ៉ាងនេះខ្ញុំទៅហ្នឹងហើយបាទគេថាដកដង្ហើមអត់ប្រក្តីអានេះគឺយើងហើយអឺរឿងហ្នឹងចឹងមកវាសុបាយដល់ស្មាមដល់ហ្នឹងណាស្មាមដល់ហើយនាងតុបតធីតាហ្នឹងគឺឃើញព្រះមហាកសបៈហ្នឹងគឺមានចិត្តអញ្ចឹងសុបាយរីករាយវាគ្មានអ្វីដល់ប្រឡងឡងមកសុបាយយ៉ាងណាវាអត់មានដល់ណាយកគឺយកបាយកដាំងទៅដាក់បាត្រព្រះមហាកសបៈនឹងដាក់បាត្ររួចហើយក៏ព្រះមហាកសបៈនឹងទ្រង់ងាកមើលឆ្វេងស្ដាំមកក្រោយអញ្ចឹងទៅក៏អាចជួននៅជុំវិញហ្នឹងក៏រៀបចំកន្លែងដើម្បីឲ្យព្រះអង្គឆាន់នៅកន្លែងហ្នឹងព្រោះរួចហើយក៏គួងឆាន់នៅកន្លែងហ្នឹងហើយក៏ផតតានមោទនាយល់មកបាទផតតានមោទនាអនុមោទនានៅតេយទានរបស់នាងទុគតតិដាហ្នឹងហើយនាងទុគតតិដាសប្បាយរីករាយស្ដាប់ការអនុមោទនារបស់ព្រះមហាកស្បៈរួចហើយក៏ព្រះមហាកស្បៈហ្នឹងប្រាប់នាងតាមទៀតថានាងដឹងទេកាលពី3ជាតិមុនហ្នឹងនាងជាម្ដាយរបស់ខ្ញុំអញ្ចឹងនាងកាន់អសប្បាយទៀតហ្នឹងណាសបាយកាន់តែខ្លាំងត្រេកអរកាន់តែខ្លាំងមិនមនុស្សធម្មតាណាមានគ្រប់ដំណាំបានព្រោះជាម្ដាយរបស់ព្រះមហាកសបៈនឹងទៀតណាការធ្វើទៀនដោយបាយក្ដាំងចំពោះព្រះមហាកសបៈបានអានិសង្ឃច្រើនណាស់រហូតដល់នាងនឹងផ្លាប់ទៅអស់បុណ្យទៅក៏បានទៅកើតក្នុងឋានសួគ៌ដែលមានទឹកវិមានមានសម្បត្តិសួរនឹកឃើញអីបាននឹងចែកនឹងឥឡូវថ្មសួរញោមថានាងនឹងបានធ្វើទៀនចំពោះព្រះមហាកសបៈហើយធ្វើទៀនដោយអាត្មាមានពុទ្ធិកាកណ្ដាលប្រាប់ញោមថាដើម្បីបានបុណ្យច្រើននោះត្រូវប្រកបទៅដោយអង្គ6ដែលចលាំងកតិណៈណាមកចលាំងកទៀនឬក៏ចលាំងកទៀនណាឥឡូវយើងពិនិត្យមើលរឿងហ្នឹងតើមានអង្គអ្វីខ្លះដែលយើងក៏សម្គាល់បានបាយបាយក្តាំងទេមិនបាយរញោមអញ្ចឹងទេណាយកបាយយកទៅដល់បាយអស់ពីចិត្តទេយើងសម្រាប់សម្រាមមហូបអាហារផ្លែឈើហើយនាងហ្នឹងតើបាយក្តាំងទេតែនាងធ្វើទៀនអត់មានទុកចិត្តមានធ្វើដល់ចិត្តមានអត់មានរឿងទៀនមានតែបាយក្តាំងត្រូវធ្វើបាយអានឹងត្រូវដល់ស្មោះដល់ស្មោះចិត្តអត់ប្រឹងទៀនបាយក្តាំងឲ្យតែនាងមិនទៅឆ្អែតបងក៏នាងសុខចិត្តអត់មានកម្លាំងមាន6មិនមានតែ1ខ្ញុំគិតមកអីផ្សេងទៀតចេះអត់ដឹង
ហើយខ្ញុំយល់មិញហ្នឹងដូចគ្នាបាទដូចគ្នាត្រូវបាទនាងមានតែបាយក្តាំងណាហើយបាយក្តាំងហ្នឹងសល់វិគេទៀតគេអោមិនមែននាងនឹងដាំទេគេសល់ចឹងនិយាយថាគេចោលហ្នឹងប៉ុន្តែដោយសារគេអណិតនាងគេអោយនាងទៅពេលដែលនាងបានបាយក្តាំងហ្នឹងមកទួលទៀនបាយហ្នឹងវាខ្លាយទៅមានតម្លៃទៅវិញម្ចាស់គេដើមនោះគឺគេចោលបានអញ្ចឹងប៉ុន្តែបាយមិនដល់នាងគឺបាយហ្នឹងមានតម្លៃទៅវិញគឺនាងຕົកវិសាដើម្បីឲ្យរស់មានជីវិតតទៅមុខទៀតអញ្ចឹងបាយក្តាំងហ្នឹងមានតម្លៃណាស់ចំពោះនាងទោះបីជាបាយហ្នឹងម្ចាស់ដើមគេចោលក៏ដោយប៉ុន្តែចំពោះនាងគឺថាមានតម្លៃណាស់ជារបស់មានតម្លៃបាទហើយនាងនឹងមានតែបាយក្តាំងប៉ុណ្ណោះបបាយកោបាយក្តាំងមានតែប៉ុណ្ណោះអត់មានលឹះអីនឹងទេទេគឺថាញោមមានមាសមានពេជ្រមានជៀនមានកវលមានស្អីផ្សេងផ្សេងទៀតអាហ្នឹងបាយនឹងមិនសូវមានតម្លៃណាយោគេណាសូមលៀងបាយមិនសូវមានតម្លៃដូចការជំនាន់ប៉ុលពតចឹងណាយោគេណាពេលណាញោមអត់មានបាយគឺថាបាយនឹងមានតម្លៃមែនទេយកមាសយកពេជ្រយកស្អីផ្សេងទៅដូរឲ្យតែគេដូរឲ្យប្រហែលគេដូរណាយោដល់ណាអញ្ចឹងបាយក្តាំងយពោះនាងតុកតៈធីតានឹងគឺថាមានតម្លៃលឹះអ្វីមិនទាំងអស់ស្មារតីជីវិតទេញោមចា៎ព្រោះស្មារតីជីវិតបើអត់នឹងស្លាប់អញ្ចឹងនាងយករបស់ដល់ថ្លៃបំផុតរបស់នាងនឹងទៅដាក់បាបចំពោះព្រះមហាកស្សបៈនឹងគឺបានបុណ្យច្រើនណាស់បានបុណ្យច្រើនណាស់បានបុណ្យច្រើននេះបានបុណ្យច្រើនគឺនាងធ្វើប្រកបទៅដោយអង្គ6បងអង្គ6អង្គនេះខ្លះមកនិយាយគិតមកលោកហៅថាចលាំងកទៀនបើចលាំងកទៀនឬចលាំងកទៀនអ្នកហ្នឹងអង្គ6ហ្នឹងគឺ3អង្គកើតចេញអំពីអ្នកឲ្យហើយ3អង្គទៀតកើតចេញអំពីអ្នកទទួលព្រោះអ្នកឲ្យត្រូវឲ្យប្រកបទៅដោយអង្គ3ហើយអ្នកទទួលហ្នឹងត្រូវទទួលប្រកបទៅដោយអង្គ3ដែរមិនបានបួនច្រើនអញ្ចឹងអ្នកឲ្យនាងតុកតៈធីតានឹងឲ្យប្រកបទៅដោយអង្គ3ហ្នឹងមានអង្គឯខ្លះទី1ពុពេវៈទានាសុមនោហោតិទី2តេតាំងចតាំងបសាទេតិទី3ទេថាអតមនោហោតិពពិវៈទានាសុមនោហោតិមានន័យថាអ្នកឲ្យទានមានចិត្តត្រេកអរនៅពេលមុនឲ្យទានទី2តេតាំងចតាំងបសាទេតិមានន័យថាអ្នកឲ្យទានមានចិត្តត្រេកអររីករាយនៅពេលដែលកំពុងតែឲ្យទានទី3តេថ្វាអត្តមនោហោតិអ្នកឲ្យទានមានសេចក្តីពេញចិត្តសប្បាយរីករាយនៅពេលដែលបានឲ្យទានរួចហើយអង្គទាំង3នេះ
សំដៅទៅលើអ្នកឲ្យទានត្រូវមានសទ្ធាជ្រះថ្លាសប្បាយរីករាយពេញចិត្តនៅពេលដែលមុនឲ្យទាននៅពេលដែលកំពុងតែឲ្យទាននិងនៅពេលដែលបានឲ្យទានរួចហើយរីឯអ្នកទទួលទានដែលមានភាសាបាលីថាបដិគ្គហៈគឺអ្នកទទួលនៅទេយទានត្រូវមានអង្គ3ដែរទី1វិតរាគាវិហោន្តិរាគៈវិនយាយៈបដិបណ្ណោទី2វិតតោសាវិហោន្តិតោសៈវិនយាយៈបដិបណ្ណោទី3វិតមោហាវិហោន្តិមោហវិនយាយៈបដិបណ្ណោវិតរាគាវិហោន្តិរាគៈវិនយាយៈបដិបណ្ណោមានន័យថាអ្នកទទួលទានមិនមានរាគៈនៅក្នុងខន្ធសន្តានឬកំពុងតែអប់រំបន្ទំកាយវាចាចិត្តឲ្យអស់ទៅនៅរាគៈរាគៈគឺសេចក្តីត្រេកត្រអាលក្នុងកាមគុណទី2វិតតោសាវិហោន្តិតោសៈវិនយាយៈបដិបណ្ណោអ្នកទទួលទានមិនមានតោសៈនៅក្នុងខន្ធសន្តានឬក៏ជាអ្នកអប់រំបន្ទំកាយវាចាចិត្តឲ្យអស់ទៅនៅទោសៈគឺកំហឹងគំនុំគំគួននៅក្នុងចិត្តរបស់ខ្លួនទី3វិតមោហាវាហោន្តិមោហវិនយាយៈបដិបណ្ណោអ្នកទទួលទានមិនមានមោហៈឬកំពុងតែប្រតិបត្តិអបរំបន្ទំកាយវិចាចិត្តដើម្បីឲ្យអស់ទៅនៅមោហៈគឺការវង្វេងការមិនដឹងខុសមិនដឹងត្រូវការមិនដឹងហេតុមិនដឹងផលការមិនឃើញនៅចតុអរិយសច្ចៈគឺសច្ច4ទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈសរុបសេចក្តីមកការដែលធ្វើទានមានផលាអានិសង្ច្រើនត្រូវប្រកបដោយអង្គ6គឺអ្នកឲ្យទានប្រកបដោយអង្គ3ឯអ្នកទទួលទានប្រកបដោយអង្គ3អ្នកឲ្យទានប្រកបដោយអង្គ3គឺមានចិត្តសប្បាយរីករាយជាពុនពេកមុនពេលឲ្យទានមានចិត្តសប្បាយរីករាយនៅពេលកំពុងតែឲ្យទាន
មានចិត្តសប្បាយរីករាយនៅពេលដែលឲ្យទានរួចហើយរីឯអ្នកទទួលទានមានអង្គ3ដែរគឺជាអ្នកទទួលទានដែលមិនមានរាគៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅរាគៈអ្នកទទួលទានមិនមាននៅទោសៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅទោសៈអ្នកទទួលទានមិនមានមោហៈឬក៏កំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅមោហៈទី1ពុពេវៈទានាសុមនោហោតិមានន័យថានាងហ្នឹងមិនមែនធម្មតាទេមិនមែនដូចញោមមិនមែនដូចអាត្មាហ្នឹងទេនាងហ្នឹងមានឧបនិស្ស័យច្រើនណាស់នាងហ្នឹងជាមនុស្សល្អមិនមែនធម្មតាទេញោមគិតមើលម្ដាយស្លាប់បាត់ឪពុកស្លាប់បាត់បងប្អូនស្លាប់បាត់នៅតែម្នាក់ឯងមកគ្រួសារហ្នឹងគឺនៅតែម្នាក់ឯងរួចផុតតែម្នាក់ឯងជាមនុស្សយ៉ាងម៉េចញោមដូចជំនាន់ពលពតទេណាគេស្លាប់រាប់លានអ្នកយើងរស់បានណាមិនមែនធម្មតាទេមាននេះតែប៉ុនច្រើនណាយោពីអតីតកាលហើយនាងហ្នឹងក៏ធ្លាប់ជាម្ដាយរបស់ព្រះមហាកាសបៈអង្គទៀតអញ្ចឹងប៉ុនច្រើនណាយោធ្លាប់ជាតិមកហើយរហូតដល់ចិត្តចងក្រៅហ្នឹងហើយនៅក្នុងពេលបច្ចុប្បន្នហ្នឹងទៀតពេលដែលឃើញព្រះមហាកាសបៈភ្លាមគឺថានាងហ្នឹងសប្បាយមែនទេធម្មតាអ្នកក្រណាអត់ចង់ឲ្យស្អីទៅណាណាញោមព្រោះអត់មានអីទូទានអញ្ចឹងឲ្យនាងមានបាយក្តាំងហើយបាយក្រងអញ្ចឹងមកឲ្យគេបានអីទូទានងប់ខ្លួនឯងអញ្ចឹងនាងហ្នឹងអត់មានអ្នកឃើញថាអូអញទុកខ្លួនអញអញមិនដាក់បាតទេគឺថានាងហ្នឹងគាត់តែឃើញព្រះមហាកាសបៈពេលណាណាសប្បាយចិត្តរីករាយហ៊ូពីអ្វីអ្វីទាំងអស់អញ្ចឹងញោមមានន័យថាមកពីបុណ្យរបស់នាងពីអតីតកាលនោះគ្រាន់តែឃើញព្រះភ្លៀងមានសទ្ធាជ្រះថ្លាសប្បាយរីករាយអត់មានមន្ទិលអីទេសោះអត់មានគិតថាអញទៅទៀតឬអត់ទៀតដាក់បាតឬក៏អត់អត់មានគិតចឹងណាទាំងស្រុងតែម្ដងគឺថាចង់ដាក់បាតនឹងខ្លាំងណាស់ទោះបីជាមានសប្បាយក្តាំងក៏ដោយនេះហៅថាពុពេវៈទានាសុមនោហោតេគឺថាមានចិត្តសប្បាយរីករាយក្នុងការធ្វើទានក្នុងការមុនក្នុងការមុនណាហើយទី2ពេលដែលកំពុងតែធ្វើទានណាកំពុងតែដាក់បាតណាកំពុងតែដាក់បាតគឺថាសប្បាយរីករាយពេញចិត្តនៅក្នុងការដាក់បាតអត់មានស្មានស្មានរមើរមីធ្វើឬក៏មិនធ្វើចិត្តនឹងរុញចុះរុញឡើងស្ទាក់ស្ទើរណាញោមអត់មានចឹងគឺថាសប្បាយរីករាយតែម្ដងច្បាស់លាស់បិទប្រកាសរឹងមាំខ្លាំងមែនតើណាញោមនឹងហៅតេតាំងចតាំងបសាទីតិហើយទី3លោកថាតេធ្វាអត្តមនោហោតិតេធ្វាអត្តមនោហោតិហ្នឹងមានន័យថាពេលដែលនាងឲ្យហើយពេលដែលដាក់បាដូចហើយហ្នឹងណាព្រះមហាកាសបៈហ្នឹងក៏ប្រាប់ថានាងហ្នឹងត្រូវជាមេតារបស់ខ្ញុំទី3ជាតិមុននោះអញ្ចឹងកាន់តែសុខស្រួលទៀតអញ
ខ្ញុំឃើញដាក់ទៀនរួចហើយកាន់តែសុបាយសុបាយកាន់តែខ្លាំងអកាន់តែខ្លាំងរីករាយកាន់តែខ្លាំងក្នុងចិត្តហ្នឹងអញ្ចឹងនាងហ្នឹងឃើញប្រកបដោយអង្គ3ខ្ញុំពេលមុនធ្វើទៀនហ្នឹងគឺថានាងហ្នឹងមានបុណ្យច្រើនធ្លាប់ជាម្ដាយរបស់មហាកស្បៈហើយរួចផុតអំពីអាសន្នរោគណាញោមពីអ្នកធ្វើទៀនផងគឺសុបាយរីករាយក្នុងការធ្វើទៀននឹងផងបើសិនជាគាត់មិនបានធ្វើទៀនបានធ្វើបន់មិនមានបន់ច្រើនម្លេះមិនរួចផុតអំពីជំងឺអាសន្នរោគទៅនេះមកហើយទី2គឺថាពេលដែលដាក់បាតហ្នឹងគឺនាងសុបាយរីករាយណាស់បាយរីករាយមែនតើហើយពេលដែលដាក់បាតរួចហើយហ្នឹងគឺថាសុបាយកាន់តែខ្លាំងណាញោមណាអញ្ចឹងនាងហ្នឹងធ្វើប្រកបទៅដោយអង្គ3ហ្នឹងបាទព្រោះហើយចំពោះព្រះមហាកស្បៈវិញដែលជាអ្នកទទួលទានរបស់នាងហ្នឹងលោកក៏ជាអ្នកប្រកបទៅដោយអង្គ3ដែរទី1វិតរិគីវិហោតិរិគីវិនិយយបដិបណ្ណោជាអ្នកអស់ហើយនៅរិគីឬក៏ជាអ្នកប្រតិបត្តិដើម្បីឲ្យអស់ទៅនៅរិគីរិគីហ្នឹងស្អីខ្ញុំដឹងរិគីហ្នឹងគឺសេចក្តីត្រេកត្រអាលខ្ញុំការត្រេកត្រអាលនៅក្នុងកាមកាមគុណមានប៉ុន្មានខ្ញុំអូកាមគុណមាន5គឺរូបសំឡេងក្លិនរសហៅថាពាក់ណាហើយព្រះមហាកាសបៈលោកអស់ទៅនៅរិគីហ្នឹងអស់ទៅនៅរិគីហ្នឹងមិនមែនប្រតិបត្តិដើម្បីអស់ទៅនៅរិគីហ្នឹងគឺអស់ទៅនៅរិគីហ្នឹងបានចូលនិរោធបានណាខ្ញុំគឺអត់មានប្រាថ្នានៅកាមគុណអត់មានកាមគុណនៅក្នុងសន្តានចិត្តរបស់លោកទេណារូបអីទាំងអស់ហ្នឹងបាទស្អីក៏លោកឆាន់ដែរមិនដូចយើងអោបប្រៃកាសាប់មកអីហើយទី2តោសាវាហោអន្តិតោសវិនិយយបរិបណ្ណោមានន័យថាជាអ្នកអស់ទៅនៅទោសៈជាអ្នកអស់ទៅនៅកំហឹងនៅគំនុំគំគួនខឹងស្អប់ឯហ្នឹងអស់ទៅលីអស់លីមកទើបតែចេញពីនិរោធហ្នឹងយោអស់លីព្រោះនិរោធសមាបត្តិហ្នឹងឬក៏ជាអ្នកកំពុងប្រតិបត្តិដើម្បីអស់ទៅនៅទោសៈប៉ុន្តែព្រះមហាកស្បៈហ្នឹងលោកអស់មិនកំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅទូសាគឺលោកអស់ព្រោះលោកទៅចេញពីនិរោធនេះទៅចេញពីនិរោធសមាបត្តិគឺអស់ទៅនៅទូសាហ្នឹងឯងហើយទី3មោហាវិញហោតិមោហវិនិយយបដិបណ្ណោជាអ្នកអស់ទៅនៅមោហៈឬក៏កំពុងប្រតិបត្តិដើម្បីអស់ទៅនៅមោហៈព្រះកាសបៈហ្នឹងគឺលោកអស់ទៅនៅមោហៈហ្នឹងមោហៈលោកឡើយមានព្រោះមោហៈហ្នឹងខ្ញុំយល់ណាមោហៈហ្នឹងមោហៈហ្នឹងវង្វេងវង្វេងហ្នឹងគឺអវិជ្ជាព្រោះអវិជ្ជាគឺការងងខ្លៅការវង្វេងហើយងងខ្លៅវង្វេងហ្នឹងគឺសំដៅយកអ្នកណាដែលនៅមាននៅមិនទាន់ចាក់ធ្លុះនៅចាក់តុអរិយសច្ចៈហ្នឹងមិនទាន់មើលឃើញនៅទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈណានៅតែមិនទាន់នឿយណាយក្នុងភពចង់កើតចេះចង់កើតចុះចង់បាននេះចង់បាននោះណាយោ
ហើយចង់សុបាយហឺហានៅក្នុងភពនឹងចង់កើតជាមនុស្សចង់កើតជាទេវតាហ្នឹងសត្វតែមោហៈហ្នឹងមិនទាន់អស់ទេណាញោមបើឲ្យចំពោះព្រះរហន្តគឺថាលោកលែងចង់កើតដែរលោកលែងវង្វេងនៅក្នុងភពនៅក្នុងវិលវដ្តសង្សារហ្នឹងហើយអស់លែងលែងកើតលែងស្លាប់តែស្លាប់ពីជាតិនឹងទៅគឺថាលែងកើតទៀតណាលែងកើតលែងស្លាប់វិញអត់ព្រះនិព្វានបាទចូលព្រះនិព្វាននឹងហៅថាលែងមានមោហៈហើយបើថាយើងនៅតែចង់កើតយើងចង់បាននេះបាននោះគឺថាយើងនៅតែមានមោហៈណាយល់មកអញ្ចឹងយើងដឹងខ្លួនយើងមិនមែនគ្រាន់តែទិញធម៌ចាំរួតមាត់ទេសនាពីរោះគេសួរអីក៏មិនតល់ថាអស់មោហៈលែងមានអវិជ្ជាមិនមែនចឹងទេយល់មកនឹងគ្រាន់តែជាការចាំគ្រាន់តែជាការយល់ទេប៉ុន្តែជាការលះឯណោះដែលលះអស់នៅវដ្តសង្សារលះអស់នៅកិលេសលះអស់នៅកិលេសតូចកិលេសធំកិលេសកដាលណាញោមលះអស់លីញោមបានឃើញតែចតុរេសច្ចៈនឿយណាយនៅក្នុងភពបានហៅថាអ្នកមានវិជ្ជាព្រោះអ្នកមានវិជ្ជាអ្នកលែងមានអវិជ្ជាអ្នកលែងមានមោហៈហ្នឹងអញ្ចឹងធ្វើទៀនបានផលាអានិសង្ច្រើនប្រកបទៅដោយអង្គ6ណាយើងណាទី1អ្នកឲ្យមាន3ហើយអ្នកទទួលក៏មាន3អ្នកឲ្យសบายរីករាយនៅពេលមុនឲ្យហើយនៅពេលកំពុងឲ្យក៏សบายរីករាយហើយឲ្យរួចហើយក៏សบายរីករាយហើយយើងពិចារណាមើលខ្លួនឯងណាពេលមុនឲ្យសบายអត់ហើយពេលកំពុងឲ្យសบายអត់ហើយដល់ពេលឲ្យរួចហើយសบายអត់សบายបើញោមធ្វើទៀនប្រកបទៅដោយអង្គទាំង3សบายរហូតហើយសบายខ្លាំងដូចជានាងតុកតធីតាហ្នឹងគឺញោមបានបនចាណាញោមហ៎បានសบายអង្គុយមើលទៅឃើញតែកូនឆ្នាំមហូបហ្នឹងទៀតដល់សบายដល់ណែអត់ឆានដល់បានគួរតែ3ឡើងគួរហើយមួយទៀតគឺអ្នកទទួលទៀនញោមហ៎អ្នកទទួលទៀនគឺមានអង្គ3មកមានអង្គ3គឺថាអ្នកនឹងអស់នៅរាគៈឬកំពុងតែប្រតិបត្តិដើម្បីអស់ទៅនៅរាគៈទី1ទី2អ្នកនឹងអស់នៅទោសៈឬក៏កំពុងប្រតិបត្តិដើម្បីអស់ទៅនៅទោសៈហើយទី3អ្នកនឹងអស់ទៅនៅមោហៈឬកំពុងប្រតិបត្តិដើម្បីអស់ទៅនៅមោហៈយល់មកអញ្ចឹងការធ្វើទៀនល្អទាំងសងខាងអ្នកឲ្យក៏ល្អអ្នកទទួលក៏ល្អប្រកបទៅដោយអង្គទាំង6ហ្នឹងគឺថាបានបុណ្យបានសសរច្រើនណាស់ហើយញោមបានទៅកើតនៅឋានសួគ៌បើស្លាប់ទៅណាញោមណាក៏អស់បុណ្យអស់កុសលទៅបានកើតនៅឋានសួគ៌បានបុណ្យសសរច្រើនណាស់អញ្ចឹងញោមមើលរឿងហ្នឹងនាងតុកតាធីតាមានតែបាយក្តាំងតាមិនមានបាយល្អល្អរញោមចឹងទេណាបាយក្តាំងការកាត់ខាំសួរបានចុះកំរំយើងទៅណាយើងមានបាយល្អមែនមានរបស់របរល្អមែនប៉ុន្តែវាអាស្រ័យទៅលើអ្នកឲ្យវាអាស្រ័យទៅលើអ្នកទទួលញោមណាចិត្តយើងទៀតបងហ្នឹងចិត្តយើងហ្នឹងចិត្តប្រកបដោយអង្គទាំង3នោះហើយអ្នកទទួលប្រកបដោយអង្គទាំង3ណាញោមចឹងបើអ្នកទទួលប្រកបដោយអង្គទាំង3អ្នកធ្វើទៀនប្រកបដោយអង្គ3ញោមបានផលាណែសងច្រើនណាស់ញោមណាបើឲ្យមួយទៀតរឿងដែលសកទេវរាជមកសុំដាក់បាតព្រះមហាកស្បៈហើយព្រះមហាកស្បៈមានពលិកាថាហេសកទេវរាជ
គុំមកផ្លន់បុណ្យរបស់គេហេតុអីបានជាព្រះមហាកស្សបនិយាយចឹងយោបុណ្យនឹងនាងទុគតធីតាមិនទាន់ដាក់បាទេហើយនៅពាក់កណ្ដាលផ្លូវហ្នឹងមិនទាន់បានមកដល់នាងទុគតធីតាផងហ្នឹងបន្ទូលរបស់សកទេវរាជនាងនោះអត់បានដាក់អីចឹងហ្នឹងហើយមិនបានជាព្រះមហាកស្សបធម្មគុំមកផ្លន់បុណ្យរបស់គេអូស្កតេវរាជនឹងដឹងថាព្រះកស្សបៈចេញនិរោធសមាធិនឹងមកធ្វើនឹងព្រះមហាកស្សបៈទៅនឹងបានផ្នែកយ៉ាងបានបានសម្រាប់អញ្ចឹងទៀតមិនកថាបុណ្យរបស់គេបើនាងនឹងមិនទាន់ដាក់បានផងនោះនាងអត់ទាន់ដាក់បានន័យថាព្រះកស្សបៈនឹងបំណងប្រតិរបស់ព្រះអង្គនឹងទៅកន្លែងរបស់គេនាងស្អីតុកតៈនឹងហើយគណាបើទទួលមកស្កតេវរាជទៅព្រះអង្គមិនបានទៅប្រោះនាងនោះបងយើងមានប្រសាសន៍ត្រូវយើងគិតមើលព្រះមហាកស្សបៈពេលដែលចេញនិរោធសមាបត្តិភ្លាមនោះលោកកម្មាលមើលថាអ្នកណាគួរទៅប្រុសទៅមកមើលឃើញហើយឃើញនាងទុគតធីតានឹងហើយក៏សម្រេចចិត្តថាអញទៅប្រុសនាងនឹងអត់មានទៅណាទេទៅគឺទៅប្រុសនាងនឹងមានន័យថាម៉េចមានន័យថាបន់នឹងបន់តែព្រះមហាកស្សបៈត្រូវឲ្យត្រូវប្រុសនឹងណាគឺថាព្រះមហាកស្សបៈបានសម្រេចប្រតិយរួចហើយថាឲ្យនាងនឹងហើយមានឲ្យទៅពីណាទេអញ្ចឹងបន់សម្រេចអំពីអីយោបន់សម្រេចទៅលើអំពីចិត្តបន់សម្រេចអំពីចេតនាហੰភិក្ខវេបញ្ញាណាអញ្ចឹងព្រះមហាកស្សបៈមានចេតនាមានបំណងមានប្រាថ្នាមើលឃើញច្បាស់ថាឲ្យបុណ្យនឹងទៅទុគតធីតាមិនឲ្យទៅពីណាអញ្ចឹងបើលោកមានប្រាថ្នាលោកមានចេតនាអញ្ចឹងមានន័យថាបុណ្យនឹងបានទៅដល់នាងរួចហើយអញ្ចឹងយល់បុណ្យនឹងបានទៅដល់នាងរួចហើយបុណ្យនឹងបានទៅដល់នាងរួចហើយបានផងនឹងបានហើយបុណ្យដែលកើតចេញអំពីព្រះមហាកស្សបៈណានាងនឹងទទួលហើយនាងមិនទាន់បានទទួលទេក៏ប៉ុន្តែបានការសម្រេចចិត្តពីព្រះមហាកស្សបៈនឹងហើយមានន័យថាវាចេញទៅរហូតវាច្បាស់ទៅរហូតណានៅតែខាងនាងទៀតទេទាន់ដល់គាត់ថាតម្រង់ទៅហើយប៉ិនគាត់មិនទាន់ដល់នាងនឹងហើយតម្រង់ទៅហើយដូចជាញោមជិះមកវត្តអញ្ចឹងមកថ្ងៃសិលអញ្ចឹងគឺថាធ្វើចង្ហាន់ធ្វើអីគ្រប់បែបយ៉ាងទាំងអស់រៀបចំទុកដាក់គឺថាប្រាថ្នារបស់ញោមចេតនារបស់ញោមគឺបាញ់ឈ្មោះគឺថាបាញ់ឈ្មោះមកវត្តហ្នឹងហើយទោះបីជាមានរឿងរ៉ាវផ្សេងក៏អត់ទៅដែរអត់ទៅទេព្រោះចិត្តបំណងមកហ្នឹងហើយហ្នឹងគឺថាវាត្រាច់ជាបន់ហ្នឹងវាកាត់ចេញពីញោមហើយប៉ុន្តែញោមតោះមកដល់អាត្មាបើមកដល់អាត្មាបើអាត្មាទទួលហ្នឹងគឺថាមុនហើយបាត់ទៅហើយណាត្រង់ថាថ្ងៃហ្នឹងត្រូវទៅទៅហើយទោះបីមានយ៉ាងម៉េចក៏មិនដែរព្រោះចិត្តកងមកវត្តហើយបងវត្តណាកណាចាំថ្ងៃទីចែកលុយអេមិនទៅទេចិត្តកមកនេះហើយគឺមកអញ្ចឹងព្រះមហាកស្សបៈហ្នឹងថាអញ្ចឹងព្រោះបុណ្យហ្នឹងព្រះមហាកស្សបៈមានចេតនាឲ្យទៅទុគតធីតាហើយអញ្ចឹងអ្នកណាអាចមកផ្ដល់ឲ្យមកយកបានទេព្រោះចិត្តយើងដោតតែដែរណាចាអត់អាចនេះបានទេអញ្ចឹងហើយបានជាព្រះមហាកស្សបៈមានពុទ្ធិកាថាកុំមកផ្លន់បុណ្យរបស់គេព្រោះព្រះអង្គមានចេតនាប្រាថ្នាឲ្យនាងនោះហើយបានយល់មកចា៎វាចេញទៅហើយប៉ុណ្ណឹងសិនបានយល់ណាអញ្ចឹងសរុបសេចក្តីមកនាងទុគតធីតានឹង
ពិតមែនតែក្រពិតមែនតែមានតែបាយក្តាំងប៉ុន្តែបានផលាអានិសង្សច្រើនណាស់អញ្ចឹងទ្រឹស្ដីនៃពុទ្ធសាសនាមិនមែនសំដៅយកតែវត្ថុថ្លៃធ្នូវត្ថុល្អល្អតែមានតម្លៃដែលយើងគ្រប់គ្នាស្គាល់ថារបស់នឹងថ្លៃណាយកធ្វើបន់បានបន់ច្រើនមិនមែនតែប៉ុណ្ណឹងទេញោមគឺថាសំខាន់បំផុតគឺរបស់ណាដែលខ្លួនឯងមានហើយរបស់នឹងវាមានតម្លៃបំផុតសម្រាប់ខ្លួនយើងឃើញណានាងនឹងមានបាយក្តាំងតែមានតម្លៃបំផុតសម្រាប់នាងស្មានជីវិតរបស់នាងស្ញាប់តែគេទេហើយម្ចាស់តែឲ្យបាយក្តាំងថានាងនឹងបរៀបនឹងបរិភោគខ្លួនឯងហើយប៉ុន្តែទទួលឃើញព្រះមហាកសបនិមົນមកក៏ដូចថាមានចិត្តគិតថាទោះបីអាត្មាអញខ្លួនអញនឹងស៊ីបាយក្តាំងនឹងក៏មិនរួចបានប្រហែលថ្ងៃនឹងដែរម្ល៉េះហើយត្រូវបរិច្ចាគបាយក្តាំងប្រគេនទៅព្រះមហាកសបនាងនឹងដូចថាមានចិត្តសទ្ធាត្រង់ហ្នឹងបងសុខចិត្តអត់ខ្លួនឯងអញ្ចឹងបានថាចង់សង្កត់ធ្ងន់ថាចំពោះរបស់ដែលមានតម្លៃបំផុតទោះបីជារបស់នឹងមិនថ្លៃសម្រាប់អ្នកដទៃក៏ដោយប៉ុន្តែវាថ្លៃសម្រាប់យើងណាញោមព្រោះយើងមានអាវតែមួយណាយើងមានអាវតែមួយបើអត់ពីអាវនឹងទៅគឺយើងអត់មានអីទេគឺមានតែអាវមួយហ្នឹងអញ្ចឹងបើយើងយកអាវមួយទៅធ្វើទៀនណាអាវហ្នឹងគឺមានតម្លៃសម្រាប់យើងណាដូចជាបាយក្តាំងយើងដែរនាងមានតែបាយក្តាំងហ្នឹងឯងកណាគឺពេលហ្នឹងសុធានាងមិនខ្លាំងណាខ្លាំងមែនតើហ្នឹងឯងគាត់ថាបរិយាបាយក្តាំងបានបើល្មមល្មមទៀនហ្នឹងចាអេអញកុំតែឃ្លានផងសារមនេះអត់ទេអញ្ចឹងការដែលធ្វើទៀនបានផលាអានិសង្សច្រើនប្រកបទៅអង្គ6ដោយថ្មបានតាមតោខាងដើមហើយការដែលធ្វើទៀនរបស់ដែលមានតម្លៃបំផុតយើងធ្លាប់ដឹងមកថាឲ្យរបស់ល្អបានរបស់ល្អណាញោមណានាងនឹងឲ្យបាយក្តាំងក៏ប៉ុន្តែបានផលាហើយសំច្រើនអីក៏ទៅកើតឋានសួគ៌ឯងក៏បាយក្តាំងហ្នឹងបាយក្តាំងព្រោះបាយក្តាំងមានតម្លៃសម្រាប់នាងណាតម្លៃសម្រាប់ជីវិតនាងដែរនាងសុខចិត្តដាច់អញ្ចឹងបានញោមត្រូវយល់អំពីទ្រឹស្ដីនៃពុទ្ធសាសនាតើពុទ្ធសាសនាឲ្យតម្លៃទៅលើស្អីណាឲ្យតម្លៃទៅលើរបស់ដែលមានតម្លៃបំផុតសម្រាប់យើងទោះបីអ្នកដទៃអត់មានតម្លៃក៏ដោយណាឲ្យតែយើងមានតម្លៃរបស់នឹងមានតម្លៃសម្រាប់យើងណាយើងហ៊ានលះបង់របស់នឹងអាចធ្វើជាទានឲ្យអ្នកដទៃរបស់នឹងមានតម្លៃណាមិនបានថាឲ្យតល់បងអញប្អូនអញម៉ែអញអ្នកដទៃដទៃគេឲ្យតម្លៃបានរបស់នឹងមានតម្លៃទេចាំបាច់ថាអ្នកដទៃប្រសាថាអូរបស់នេះមានតម្លៃចាំប្រគេនរបស់នេះអត់ទេកំអត់ទេបងយើងគិតអំពីរបស់យើងនឹងវាមានតម្លៃសម្រាប់យើងប៉ុណ្ណាណារបស់នឹងយកធ្វើទានគឺបានផលានៅសងច្រើនណាហើយបានផលានៅសងច្រើនប្រកបទៅដោយអង្គ6បើយើងបានបន់ច្រើនណាញោមកបទៅអង្គ6នឹងឯងអញ្ចឹងសូមចម្រើនពរញោមប៉ុណ្ណឹងឲ្យយល់ថាឯងតលមានមហោបនេះបានទៅវត្តតលមានអមហោបនោះបានទៅវត្តអញ្ចឹងគឺថារបស់ណាដោយអង្គញោមមានគឺថាញោមអាចធ្វើបន់បានញោមជ្រះថ្លានៅក្នុងចិត្តធ្វើបន់បានហើយហើយចំពោះប្រសងលោកឆាន់ឬក៏លោកមិនឆាន់គឺបនកាយពីលោកហើយយើងប្រកេនលោកហើយកណាអត់មានទំពឹងខាងនឹងនេះលោកឆាន់ឬរបស់លោកប៉ិនដឹងតាប្រកេនដឹងតាបានហើយដូចអាត្មាឯងថ្ងៃហ្នឹងដល់ឃ្លានយោណាអាត្មាឆាន់តានេះអស់ពេលកដាលនៅឃើញឆ្នាំណាអញ្ចឹងបងអាត្មាមិនបានឆាន់នេះកុំអន់ចិត្តទេខ្ញុំអត់ទេចំពោះកណាអត់បនកាយពីអត់មានដងគេខាងហ្នឹងទេបងនិយាយត្រង់ដងគេថាចូលបងតាំងពីចេតនារបស់ញោមប
បងយើងបានធ្វើមានចេតនាស្មោះត្រង់ទៅហើយគឺបានបន់យើងហ៎ហើយអាត្មាជួនកាលក៏ឆាន់គ្រប់ជួនកាលក៏ឆាន់គ្រប់អស់ហ្នឹងខ្ញុំពូលោកតូចបាទសូមអនុមោទនាប្រសលផលបន់របស់ញាតិញោមគ្រប់គ្រប់គ្នាបន់លិកាតឡើងអំពីការធ្វើទៀនការរសាសិលនិងការភាវនាព្រមទាំងការស្ដាប់នៅពុទ្ធោទេសនាក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានសុខបានចម្រើនបានប្រកបតណ្ដោយពុទ្ធពរទាំងឡាយ4ប្រការគឺយុវណៈសខៈពលៈព្រមទាំងសម្បត្តិ3ប្រការនោះទេវតាព្រះនិព្វានញោមប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡើយ